យអញមួយឆ្នាំពេលសកម្មកម្មកាកបាទក្រហមកម្ពុជាក្រុមកាកបាទក្រហមកម្ពុជាដែលមានសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរជាព្រះប្រធានកិត្តិយសនិងក្រុមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចគតិព្រះបណ្ឌិតបរនីហ៊ុនសែនជាប្រធានបានដឹកនាំនិងអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅក្នុងបុព្វហេតុមនុស្សធម៌សង្គ្រោះប្រជាពលរដ្ឋងាយរងគ្រោះនិងងាយរងគ្រោះបំផុតនៅទូទាំងប្រទេសដែលមានដំណាលភាពនិងប្រសិទ្ធភាពខ្ពស់ជារៀងរាល់ឆ្នាំទាំងអ្នកស្ម័គ្រចិត្តឆ្នាំ2018ក៏ដូចជាឆ្នាំកន្លងកន្លងមកនេះកាកបាទក្រហមកម្ពុជាតែងតែប្រមូលផ្ដុំកម្លាំងមនុស្សធម៌ខិតខំសម្រេចឲ្យបាននៅទិសដៅយុទ្ធសាស្ត្រក្នុងវិស័យស្នូលទាំង4រួមមាន1ការចូលរួមចំណែកសង្គ្រោះជីវិតកសាងភាពធន់ទៅនឹងគ្រោះមហន្តរាយដោយធម្មជាតិនិងមនុស្សបង្កើតឡើងទី2រួមចំណែកការកាត់បន្ថយអត្រាឈឺនិងស្លាប់នៃមាតាទារកនិងកុមារការពារជំងឺឆ្លងផ្សេងៗនិងអន្តរាគមន៍សុខភាពគ្រាអាសន្នទី3ការលើកកម្ពស់គោលការណ៍គ្រឹះតម្លៃមនុស្សធម៌សេចក្តីថ្លៃថ្នូររបស់មនុស្សជាតិនិងវប្បធម៌អហិង្សាទី4ពង្រឹងការរក្សាកិត្តិនាមកាកបាទក្រហមកម្ពុជាជាសមាគមជាតិមានដំណើរការល្អនៅក្នុងការសម្រាប់ទុកលំបាករបស់ប្រជាពលរដ្ឋងាយរងគ្រោះនៅគ្រប់ទីកន្លែងនិងទាន់ពេលវេលាលោកស្រីម៉ែនារីសុភ័ក្រអគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាបានថ្លែងថាកាកបាទក្រហមកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់បំផុតជាជំនួយការឲ្យអាជ្ញាធរសាធារណៈជួយសម្រួលទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋដែលងាយរងគ្រោះនិងរងគ្រោះបំផុតជាពិសេសដល់ចាស់ជរាអតិពឹងកុមារកំព្រាជនពិការអ្នកមានជំងឺរ៉ាំរ៉ៃស្ត្រីមេម៉ាយនិងគ្រួសាររងគ្រោះដោយទឹកជំនន់ខ្យល់កន្ត្រាក់គ្រោះអគ្គិភ័យនិងគ្រោះមហន្តរាយផ្សេងៗទៀតដោយមិនប្រកាន់និន្នាការនយោបាយសាសនាពុទ្ធសាសន៍អ្វីឡើយសង្កហនិយមពំរឹងនិន្នាសង្កហនិយមពំរឹងនិន្នាការបាំងពូនទីនយោបាយសាសនាទីណាមានទឹកមានមុខកាកបាទកាកបាទប្រហែលកម្ពុជាគឺថាយើងត្រូវមានទួលនាទីបំពេញភារកិច្ចនៅក្នុងគ្រប់កលៈទេសៈទាំងអស់គឺថាមិនថានៅក្នុងពេលមានសង្គ្រាមឬក៏មានចំនួនរ៉ាំរ៉ៃគឺនៅក្នុងពេលមានសុខសន្តិភាពទេគឺយើងត្រូវដើរតួជាជំនួយការឲ្យអាជ្ញាធរនៅក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋងាយរងគ្រោះបំផុតដោយមិនប្រកាន់និន្នាការនយោបាយសាសនាទស្សនៈតាមពុទ្ធសាសន៍អ្វីឡើយចា៎អញ្ចឹងនៅក្នុងស្ថានភាពដែលបច្ចុប្បន្ននេះដូចជាយើងមានសុខសន្តិភាពស្ថិរភាពនយោបាយនៅការអភិវឌ្ឍនេះការជួយរបស់កាកបាទក្រហមកម្ពុជាគឺយើងនៅក្នុងនោះគឺជនដែលងាយរងគ្រោះបំផុតសម្រាប់គោលដៅនៃការអភិវឌ្ឍរបស់កាកបាទក្រហមកម្ពុជាយើងគឺយើងមានចាស់អតិពឹងកុមារកំព្រាស្ត្រីមានម៉ាយមានកូនច្រើនអ្នកដែលមានពិការភាពហើយអ្នកដែលមានជំងឺរ៉ាំរ៉ៃក៏ប៉ុន្តែដោយសារថាក្នុងប្រទេសនីមួយៗតែតែមានគ្រោះមហន្តរាយកើតឡើងអញ្ចឹងអ្នកដែលយើងត្រូវជួយជាអតិភិបបន្ទាប់ពីគោលដៅសំខាន់ទាំងមួយគោលដៅជាអតិភិបទាំង4នេះហើយគឺថាយើងមានអ្នកដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗអញ្ចឹងគ្រោះមហន្តរាយផ្សេងៗនៅក្នុងប្រជាជាតិកម្ពុជាយើងគឺមានគ្រោះទឹកជំនន់គ្រោះរាំងស្ងួតខ្យល់ព្យុះខ្យល់កន្ត្រាក់គ្រោះអគ្គិភ័យហើយទៅតាមនឹងនោះដែរពាក់ព័ន្ធទៅនឹងគ្រោះមហន្តរាយនេះគឺយើងដឹងថាមានគ្រោះមហន្តរាយដែរថា
ដែលមនុស្សបង្កើតឡើងដូចជាគ្រោះថ្នាក់ចរាចរណ៍ដូចជាគ្រោះថ្នាក់ដោយសារមាននឹងយុទ្ធភ័ណ្ឌមិនបានផ្ទុះដូច្នេះនៅក្នុងការដែលជួយបងប្អូនប្រជាពលរដ្ឋទាំងអស់នេះគឺយើងអាចទៅលើតាមករណីដែលកើតមានឡើងជាក់ស្ដែងហេតុការណ៍ដែលកើតមានឡើងជាក់ស្ដែងហើយយើងចង់ជួយឧបត្ថម្ភមានជាស្បៀងសម្ភារៈនិងថវិកាចា៎ទៅតាមលទ្ធភាពដែលសាខាដែលកាកបាទក្រហមកម្ពុជាយើងមានចា៎នៅដើមឆ្នាំ2018រហូតដល់ខែ4ដើមឆ្នាំ2019កាកបាទក្រហមកម្ពុជាបានផ្ដល់អំណោយមនុស្សធម៌ដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតចំនួន 139,113 គ្រួសារក្នុងនោះប្រជាពលរដ្ឋរងគ្រោះ 13,332 គ្រួសារនិងងាយរងគ្រោះបំផុតចំនួន 54,338 គ្រួសារព្រមទាំងប្រជាពលរដ្ឋដែលទទួលសេវាកម្មមនុស្សធម៌ផ្សេងទៀតជាង 100,000 គ្រួសារលើសពីនោះកាកបាទក្រហមកម្ពុជាក៏បានផ្ដល់ផ្ទះដល់ចាស់ជរាគ្មានទីពឹងនិងស្ត្រីមេម៉ាយកូនច្រើនបានចំនួន167ក្នុងផ្ទះផ្ដល់អណ្ដូងទឹកស្អាតចំនួន139អណ្ដូងបង្គន់អនាម័យ453បង្គន់ផ្ដល់ស៊ីតែនទឹកចល័តចំនួន4ផ្ដល់ទូកសហគមន៍ចំនួន4និងផ្ដល់រទេះរុញដល់ជនពិការចំនួន550គ្រឿងពីវត្តទឹកដីចាងផុតក្រីក្រជ័យយោជោគជ័យ7អូសុភីឆ្នាំ2018ហើយខ្ញុំរៀបរាប់តាំងពី4ខែនៃឆ្នាំ2019នេះផងដែរដែលថាថានៅក្នុងការរៀបចំទិវាពិភពលោកកាកបាទក្រហមអន្តរជាតិក្រហមគឺយើងត្រូវគិតថាមួយឆ្នាំពេញនៃការប្រើមូលនិធិដែលទទួលបានអំពីការប្រកបទិវាពិភពលោកកាកបាទក្រហមអន្តរជាតិក្រហមអញ្ចឹងនៅក្នុងឆ្នាំ2018និង4ខែដើមឆ្នាំនេះការជួយរបស់កាកបាទក្រហមកម្ពុជាទៅសម្រាលនៅទុកលំបាករបស់បងប្អូនប្រជាពលរដ្ឋងាយរងគ្រោះដែលយើងនៅក្នុងឆ្នាំ2018យើងដឹងហើយថាមានការរងគ្រោះដោយទឹកជំនន់មានចំនួនភ្លៀងផងនិងចំនួនដែលបាក់ទាំងទំនប់នៅឡាយផងអញ្ចឹងរួមទាំងការជួយទៅដល់ចាស់ជរាឥតពីពឹងស្ត្រីពិការកុមារកំព្រាអ្នកដែលមានពិការភាពនោះទៀតគឺថាអ្នកដែលទទួលផលអំពីកាកបាទក្រហមកម្ពុជាមានប្រមាណ140,000នាក់ទន្ទឹមនោះនៅក្នុងការអកតគូទៅដល់ការសម្រាលទុកលំបាកខាងផ្នែកហេដ្ឋារងគ្រោះដោយគ្រោះមហន្តរាយនិងការហេដ្ឋាជួយខាងផ្នែកជីវភាពផងទាំងនេះគឺយើងមានការងារនៅតាមសហគមន៍ដែលពាក់ព័ន្ធទៅនឹងការអប់រំសុខភាពការលើកកម្ពស់អនាម័យការសម្អាតបរិស្ថានការអប់រំសុខភាពមនុស្សចាស់ការយកចិត្តទុកដាក់អំពីសុខភាពរបស់មាតានិងទារកនឹងជាដើមនឹងហើយនឹងការហេដ្ឋាទឹកស្អាតនិងអនាម័យអញ្ចឹងនៅក្នុងការដែលចុះទៅដល់ធ្វើការងារតាមសហគមន៍ក៏យើងអាចថាគ្រួសារទទួលផលតែទទួលបានមកអំពីសារអប់រំកណ្ដឹករបស់កាកបាទក្រហមកម្ពុជានោះមានប្រមាណ100,000អ្នកថែមទៀតសស្រឹងក្រោមការដឹកនាំរឹងមាំពីសិទ្ធិប្រជាប្រដ្ឋដែលទទួលផលពីអំណាចមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាបានសម្ដែងនូវអារម្មណ៍រំភើបសប្បាយរីករាយផ្សេងផ្សេងគ្នាថាចំពោះនាងខ្ញុំក្នុងឋានៈជាអាណាព្យាបាលចារបស់កូនកូនដែលមានពិការភាពភ្នែកចាជាង100នាក់ចាខ្ញុំពិតជាមានសេចក្តីរំភើបរីករាយមែនទែនចាចំពោះវត្តមានក៏ដូចជាសកម្មភាពដ៏ថ្លៃថ្លាបំផុតរបស់អ្នកម្ដាយមនុស្សធម៌ចាគឺសម្ដេចកតិកព្រះរាជបុរាណហ៊ុនសែនចាដែលលោកមានទឹកចិត្តសប្បុរសចា
ជួយទៅដល់បងប្អូនកូនក្មួយដែលមានពិការភាពដោយគ្មានការរើសអើងចា៎ហើយលោកជួយច្រើនមែនតើនៅក្នុងនោះគឺលោកបានជួយផ្ដល់នៅអធិវិការដើម្បីឲ្យកូនក្មួយដែលមានពិការភាពហ្នឹងលោកទិញដីចា៎ទី1ទី2គឺលោកផ្ដល់អធិវិការសម្រាប់សាងសង់ចា៎ហើយនៅក្នុងមួយឆ្នាំមួយឆ្នាំគឺលោកតែងតែផ្ដល់នៅអំណោយចា៎ជាស្បៀងជាសម្ភារៈជាអធិវិការមកផ្គត់ផ្គង់កូនកូនដែលមានពិការភាពផ្នែកហ្នឹងមិនដែលភ្លេចទេចា៎មិនដែលភ្លេចឆ្នាំខ្លះគឺពីរដងចា៎ឆ្នាំខ្លះមួយដងចា៎ហើយជាពិសេសថ្មីថ្មីនេះចាអ្នកម្ដាយមនុស្សធម៌ចាលោកបានអញ្ជើញចុះផ្ទាល់តែម្ដងចាទៅសួរសុខទុក្ខកូនកូនដែលមានពិការភាពផ្នែកទៅផ្ដល់អាហារផ្ដល់បាយទឹកទៅដល់កូនកូនចាដោយភាពទន់ភ្លន់ចាដោយទឹកចិត្តសប្បាយរីករាយចាលោកស្រឡាញ់ហើយអាណិតកូនកូនដែលមានពិការភាពហើយរបស់អូជាប្រត់ក្រីក្រដោយទឹកចិត្តមរសុទ្ធតែម្ដងចាហើយជាពិសេសគ្មានការរើសអើងទេចាលោកជួយចាចាសកម្មភាពនិងទឹកចិត្តសប្បុរសរបស់អ្នកបដិសិទ្ធិគឺជួយបានច្រើនមែនតើចាទី1គឺជួយឲ្យកូនក្មួយកូនចៅដែលមានពិការភាពផ្នែកចាលោកមានទីកន្លែងស្នាក់នៅប្រកបជួយផ្ដល់នៅការលើកទឹកចិត្តទៅដល់កូនឲ្យកូនមានភាពកក់ក្ដៅមិនឲ្យកូននៅឯកោចាហើយជួយមួយទៀតគឺអាចអាគារនឹងធ្វើរួចនឹងផ្ដល់នៅការប្រកបដាជំនាញជីវៈដល់កូនក្មួយដែលមានពិការភាពចាទូទាំងប្រទេសចាកាលណាកូនក្មួយមានកន្លែងរស់នៅមានសាលារៀនត្រឹមត្រូវចាហើយមានជំនាញពិតប្រាកដជីវភាពរបស់គាត់នឹងធូរធារចានេះគឺជាចិត្តចិត្តដល់ប្របីបំផុតរបស់អ្នកម្ដាយមនុស្សធម៌ចាដែលលោកតែងតែចិត្តទុកដាក់ចាទៅដល់កូនក្មួយដែលមានពិការភាពផ្នែកចានាងខ្ញុំនៅក្នុងនាមជាអាណាព្យាបាលរបស់កូនក្មួយដែលមានពិការភាពផ្នែកចាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចាចំពោះអ្នកម្ដាយមនុស្សធម៌ចាដែលលោកតែងតែយកចិត្តទុកដាក់ខ្ពស់ទៅដល់ការរស់នៅរបស់កូនក្មួយដែលមានពិការភាពចាមិនមែនត្រឹមតែពិការទេបងប្អូនជាប្រវត្តិទូទាំងប្រទេសតែម្ដងចាហើយក៏សូមទូលាផងដែរទៅដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសចាសូមមេត្តាបន្តនៅការជួយនិងគាំទ្រទៅដល់កាកបាទក្រហមកម្ពុជាចាអ្វីដែលអាយដាំលោកជំទាវលោកលោកស្រីបងប្អូនជាប្រវត្តិជួយទៅដល់កាកបាទក្រហមកម្ពុជាហ្នឹងគឺថាត្រូវបានសម្ដេចគតិប្រមណិតអ្នកម្ដាយមនុស្សធម៌ហ្នឹងគឺបន្តជួយមកដល់កូនក្មួយដែលមានការលំបាកក្រីក្រដោយពិតប្រាកដចាមោទនៈរួមនឹងមិត្តភ័ក្តិលើសកលលោកាក្នុងនាមសម្ដេចប្រធានកាកបាទនាងខ្ញុំលើកហាត់ជូនបសពសាសម្ដេចអាចឥដំលោកជំទាវអុកញ៉ាសម្ដេចដែលយើងខ្ញុំមិនទាន់បានសម្ដេចគតិប្របណ្ឌិតតែម្ដាយសប្បុរសធម៌លោកជួយនេះគឺយើងខ្ញុំលំបាកណាស់បាទគាត់ទៅជួលផ្ទះគេនេះគឺ11កន្លែងហើយបាទគេដេញចុះដេញឡើងដេញចុះដេញឡើងទៅបីជំនាញលុយមានថវិកាជូនទៅថ្លៃម្ចាស់ផ្ទះហ្នឹងក៏យើងនៅតែមានការរងបំពេញពីម្ចាស់ផ្ទះដែរបាទហើយមានការរើសអើងសំណាក់ចិត្តខាងអីពេលខ្លះបងប្អូនជនដែលមានពិការភាពគាត់ទៅបកស្រាយនៅបទចម្រៀងតាមភូជនីយដ្ឋានឬក៏ទឹកកម្មវិធីផ្សេងៗហ្នឹងតែតែមានការរើសអើងចំពោះពួកគាត់ផងដែរប៉ុន្តែបន្ទាប់ពីសម្ដេចគតិលោកបានស្គាល់កូនកូនជនដែលមានពិការភាពហ្នឹងគឺបន្តមកគឺការរើសអើងនេះគឺមិនសូវជាមានប្រមាណទេដោយសារតែសម្ដេចលោកបានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋនិងបងប្អូន
នៅក្នុងប្រទេសកម្ពុជាយើងឲ្យយកចិត្តទុកដាក់ចំពោះបងប្អូនជនមានពិការភាពផងដែរបាទយើងខ្ញុំបាទគឺមានការរំភើបអាសប្បាយចិត្តនិងសប្បាយរីករាយរំភើបណាស់ដូចគេហៅថាគប្បីជាខ្លួនឯងពិការភាពផ្នែកទឹកមែនប៉ុន្តែដូចគេហៅថាដូចស្លាប់ហើយដូចនឹងឡើងវិញបាទតបានអ្នកម្ដាយសពរស់ធម៌បានលោកបានជួយទាំងដីជួយទាំងអាគារស្នាក់នៅបណ្ដោះបណ្ដាលបាទជួយទាំងស្បៀងអាហារនិងសម្ភារៈនិងថវិកាបាទប្រចាំឆ្នាំផងដែរបាទបាទអរខ្ញុំបាទក្នុងនាមអ្នកទទួលផលក្នុងនាមបងប្អូនជនដែលមានពិការភាពនៃសមាគមតន្ត្រីសំនៀងជនពិការខ្ញុំបាទសូមអរគុណវិញទៅដល់សម្ដេចអាយ៉ាដមលោកទំទាវអស់លោកស្រីទាំងអស់ដែលជាសពរបស់ជនទាំងក្នុងនិងក្រៅប្រទេសបាទសូមលោកតាជួយបន្តនៅសកម្មភាពសពរបស់ធរដែលជាមួយនឹងកាកបាទក្រហមកម្ពុជាបាទសូមបន្តសកម្មភាពបាទសូមជួយឧបត្ថម្ភបាទជាបន្តទៀតដើម្បីត្រួតត្រងជីវភាពរបស់បងប្អូនជនដែលមានពិការភាពនិងបងប្អូនជនក្រីក្របាទជាបន្តទៀតដើម្បីឲ្យពួកគាត់បាទមានន័យថាឲ្យពួកបងប្អូនដែលអ្នកទទួលផលអ្នករងគ្រោះនេះគឺគាត់បានទទួលផលបាទជាបន្តទៀតផងដែរបាទខេតដូចនេះហើយទើបសប្បុរសជនជាតិអន្តរជាតិពេញចិត្តនៅសកម្មភាពមនុស្សធម៌យ៉ាងសកម្មរបស់កាកបាទក្រហមកម្ពុជាក្នុងការជួយដល់ប្រជាពលរដ្ឋងាយរងគ្រោះនិងរងគ្រោះបំផុតនៅទូទាំងប្រទេសជាពិសេសមានទំនុកចិត្តនិងជំនឿជឿជាក់យ៉ាងខ្លាំងក្រោយការដឹកនាំប្រកបដោយគតិប្រឹកបណ្ឌិតរបស់សម្តេចគតិប្រឹកបណ្ឌិតបរនីហ៊ុនសែនដែលបានខិតខំប្រឹងប្រែងជួយលើកដំកើងកម្រិតជីវភាពរបស់ប្រជាពលរដ្ឋទូទាំងប្រទេសពិសេសការសហការជាមួយនឹងរាជរដ្ឋអភិបាលដើម្បីឆ្លើយតបនឹងតម្រូវការរបស់ប្រជាជនឲ្យបានទាន់ពេលវេលាលើកកំពុងគោលការណ៍គ្រឹះជាប្រចាំលើកកំពុងគោលការណ៍គ្រឹះជាប្រចាំនំលៃសង្កម្មមនុស្សធម៌ប្រពៃឈ្មោះទៅអបអរសាទរក្លៀវក្លាកបាត់ក្រហមមាននៃអតិច័ន្ទក្រហមសង្សំជោគជ័យអតិច័ន្ទក្រហមសង្សំជោគជ័យលើកស្ទួយអត្តន័យ8អូសភីសំដាញ់ទេព្រឹទ្ធបណ្ឌិតប្រធានដាត់ទេសនាទៀនវិធានការងារសង្កហនិយមពំរឹងនានាសង្កហនិយមពំរឹងនានាការបង្ពុនទីនយោបាយសង្សនាទីណាមានសម្រាប់ខ្ញុំកន្លងមកខ្ញុំបានឃើញនៅសកម្មភាពដែលល្អជាច្រើនរបស់កាកបាទក្រហមក្រោមការដឹកនាំដ៏ប្រកបដោយគតិបណ្ឌិតរបស់សម្តេចគតិបណ្ឌិតបុរនីហ៊ុនសែនយើងឃើញថាបានជួយសង្គ្រោះបងប្អូនជនរងគ្រោះយើងជាច្រើនមិនថានៅទីក្រុងឬទីជនបទដាច់ស្រយាលណាទេគឺថាទីណាមានទុក្ខលំបាកយើងតែងតែឃើញសកម្មភាពរបស់កាកបាទក្រហមកម្ពុជានេះឯងបានជើញទៅចុះជួយសម្រាប់ទុកលំបាករបស់បងប្អូនជាពលរដ្ឋខ្មែរខ្ញុំតែងតែសង្កេតឃើញថាបងប្អូនដែលជាជនងាយរងគ្រោះឬមួយក៏ជាជនក្រីក្រហ្នឹងគឺថាលោកមានទឹកចិត្តសប្បាយយឺតរាយអបអរសាទរដូចមានទេវតាចុះមកប្រោះពួកគាត់អញ្ចឹងគឺថា
នៅពេលណាដែលកាកបាទក្រហមចោះទៅគឺថាដូចទេវតាចោះទៅប្រោះពួកគាត់ដើម្បីឲ្យមានរស្មីជីវិតដើម្បីឲ្យមានគេហៅថាការមានភាពសើរឡើងនៃជីវិតរបស់ការរស់នៅរបស់ពួកគាត់សម្រាប់ខ្ញុំគឺថាបើទោះបីជាមានថាវិការបន្តិចបន្តួចក្តីគឺថាតែងតែមានទឹកចិត្តចង់ចូលរួមជាមួយនឹងកាកបាទក្រហមកម្ពុជាព្រោះយើងខ្ញុំយល់ឃើញថាការបរិច្ចាគទឹកប្រាក់របស់យើងខ្ញុំនេះគឺថាបានទៅដល់ដៃផ្ទាល់ដល់បងប្អូនដែរងាយរងគ្រោះជាពិសេសប្រជាជនក្រីក្រដែលមានទុក្ខលំបាកច្រើនហ្នឹងគឺថាថវិកាដែលយើងបានបរិច្ចាគតាមរយៈកាកបាទក្រហមនេះវាមានចំនួនយ៉ាងពិតប្រាកដថាពិតជាបានដល់ដៃពួកគាត់ហើយពួកគាត់ទទួលបាននៅស្ថានភាពល្អប្រសើរទោះបីជាមិនមែនជាការធ្វើឲ្យវិជាពលរដ្ឋយើងមានបានប៉ុន្តែគឺជាការសម្រាលនៅទុកលំបាកជាពិសេសនៅពេលដែលមានគ្រោះរាំងស្ងួតទឹកជំនន់អគ្គិភ័យលក្ខណៈហ្នឹងគឺថាបងប្អូនយើងហ្នឹងគឺតែងតែទទួលបានហើយខ្ញុំតែងតែឃើញកាយវិការសប្បុរសធម៌របស់សម្តេចទេពប្រដិតក៏ដូចជាសហការីនេះគឺថាបានយកចិត្តទុកដាក់ខ្លាំងណាស់អញ្ចឹងយើងជាម្ចាស់ការបរិច្ចាគនេះគឺសប្បាយចិត្តរីករាយជាមួយនឹងសកម្មភាពទាំងអស់ដែរហើយយើងសូមអំពាវនាវឲ្យសប្បុរសជននានាផ្សេងៗចូលរួមបរិច្ចាគបន្ថែមជាមួយនឹងសកម្មភាពរបស់កាកបាទក្រហមកម្ពុជាព្រោះយើងដឹងច្បាស់យើងមានជំនឿទុកចិត្តថាមានកាកបាទក្រហមកម្ពុជាទេដែលអាចនាំមកនៅអំណោយនឹងការបរិច្ចាគរបស់លោកអ្នកនឹងគឺបានទៅដល់ដៃបងប្អូនប្រជាពលរដ្ឋយើងពិតប្រាកដខ្ញុំពិតជាគាំទ្រជាមួយនឹងសកម្មភាពទាំងឡាយរបស់កាកបាទក្រហមជាពិសេសគឺក្រោមការដឹកនាំរបស់សម្តេចតេប្របណ្ឌិតដែលខ្ញុំស្រឡាញ់ខ្លាំងជាមួយនឹងសកម្មភាពទាំងអស់គ្រប់ច្រកល្ហកដែលមាននៅទឹកលំបាកគឺតែងតែមានកាកបាទក្រហមតាំងពីដំបូងមកហើយរហូតមកដល់ពេលនេះជាពិសេសគឺសម្តេចផ្ទាល់ខ្លួនតែងតែយកចិត្តដាក់ជាមួយនឹងប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់ជាពិសេសគឺប្រជាពលរដ្ឋកាន់តែលំបាកគឺកាន់តែមានទឹកចិត្តដ៏ខ្លាំងក្លារបស់សម្តេចគឺខ្ញុំពិតជាគោរពចំពោះការដឹកនាំរបស់សម្តេចតេមិនអាចជាខ្លាំងនិយាយទៅបើនិយាយថាសពប្រជាជនវិញខ្ញុំតិចតួចខ្លាំងណាស់គឺតែងតែចូលរួមជាមួយនឹងសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាមិនថាតែសម្រាប់ថ្ងៃទី8ឧសភាទេក៏ចូលរួមចំណាយទូបីតិចក្តីច្រើនក្តីហើយក៏សូមអំពាវនាវដល់សាធារណជនទាំងអស់សូមចូលរួមទាំងអស់គ្នាពីព្រោះនេះខ្ញុំយល់អំពីផលលំបាករបស់បងប្អូនប្រជាពលរដ្ឋកម្ពុជាដែលជួបជាមួយនឹងបញ្ហាក្រីក្រទីទាល់ហើយត្រូវការសម្ភារៈជំនួយបន្ទាន់នេះគឺពិតជាចាំបាច់ហើយពួកគាត់ពិតជាត្រូវការខ្លាំងណាស់ហើយមែនតើទៅគឺប្រកបជាទទួលបានបុណ្យបើយើងគិតពីបុណ្យផលគឺទទួលបានបុណ្យច្រើនមែនតើសម្រាប់ឆ្នាំ2019នេះក៏ដូចជាឆ្នាំមុនៗផងដែរកាកបាទក្រហមកម្ពុជាក៏បានរៀបចំទិវាពិភពលោកកាកបាទក្រហមនិងអភិជនក្រហម8ឧសភាព្រោះទិវានេះមានសារៈសំខាន់ណាស់សម្រាប់ចលនាកាកបាទក្រហមអភិជនក្រហមហើយក៏សម្រាប់កាកបាទក្រហមកម្ពុជាផងដែរដើម្បីផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋទូទៅមានការយល់ដឹងពីអ្វីដែលកាកបាទក្រហមកម្ពុជាបាននឹងកំពុងធ្វើក្នុងការជួយដល់បងប្អូនប្រជាពលរដ្ឋងាយរងគ្រោះបំផុតនៅកម្ពុជាយើងទីពិសេសក៏ដើម្បីគៀងគរស្វែងរកនៅមូលនិធិមនុស្សធម៌ពីសំណាក់សប្បុរសជនទាំងអស់ចូលរួមជាមួយគ្នានៅក្នុងថ្ងៃនេះដើម្បីធ្វើការបរិច្ចាគអំណោយមនុស្សធម៌ទៅតាមសទ្ធាជ្រះថ្លារបស់សប្បុរសជននិងជួយកាកបាទក្រហមកម្ពុជាបន្តធ្វើនៅសកម្មភាពឬបេសកកម្មមនុស្សធម៌បន្តជួយប្រជាពលរដ្ឋរងគ្រោះនៅកម្ពុជាផងដែរក
កបាទក្រហមកម្ពុជានឹងប្រារព្ធមីទីងថ្នាក់ជាតិដើម្បីអបអរខួបទី156ទិវាពិភពលោកកាកបាទក្រហមនឹងអធិជនក្រហម8ឧសភា2019ក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជានឹងអបអរខួប100ឆ្នាំនៃការបង្កើតសហព័ន្ធអន្តរជាតិនៃសមាគមកាកបាទក្រហមអធិជនក្រហម1919ដល់2019នៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃពុធ5កើតខែពិសាខឆ្នាំ7ឯកសារពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី8ខែឧសភាឆ្នាំ2019នៅវេលាម៉ោង8ព្រឹកក្រោមអធិបតីភាពសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានវត្តមានឥស្សរជនថ្នាក់ដឹកនាំជាតិអន្តរជាតិនិងសប្បុរសជនចូលរួមប្រមាណ4000នាក់ក្នុងឱកាសនៃការរៀបចំទិវាពិភពលោកកាកបាទក្រហមអាចារ្យក្រហម8ឧសភានេះបានថាយើងធម្មតានៅក្នុងការទទួលបាននឹងថាពិការសប្បុរសជនគឺថាតែងតែមានការអបអរសាទរត្រេកអរជានិច្ចថាកាកបាទក្រហមកម្ពុជាទទួលបានជោគជ័យនៅក្នុងការរកមូលនិធិរបស់ខ្លួនក៏ប៉ុន្តែយើងត្រូវដឹងថាដើម្បីជោគជ័យនៅក្នុងរយៈពេលមួយថ្ងៃនេះតើយើងត្រូវខិតខំធ្វើការងារយ៉ាងណាខ្លះទី1យើងមានឋានៈដឹកនាំហើយយើងមានសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាផ្នែកជាព្រះប្រធានកិត្តិយសហើយទន្ទឹមនោះយើងបានតែងទទួលនៅហៅថាការជួយគាំទ្រជាបរិជ្ជទ្រព្យក៏ដូចជាថវិកាមែនជាសម្ភារៈនិងស្មារតីអំពីព្រះករុណាព្រះមហាក្សត្រជាអ្នកនៃជាអម្ចាស់នៃយើងហើយយើងក៏មានការជួយគាំទ្រអំពីសម្ដេចអគ្គមហាសេនាបតីដែលជួយរំសាយដែលជាប្រមុខរាជរដ្ឋាភិបាលអញ្ចឹងទេនៅក្នុងការប្រារព្ធទិវារបស់យើងនេះយើងតែងតែគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីដែលជួយរំសាយនាយករដ្ឋមន្ត្រីនោះជាអធិបតីហើយទន្ទឹមនោះយើងដឹងហើយថាសម្ដេចគតិព្រះបណ្ឌិតពុរីអំសែនជាប្រធានលោកបានធ្វើការដឹកនាំទូបីលោកមានវត្តមាននៅក្នុងការងារប្រចាំថ្ងៃក៏ប៉ុន្តែលោកតែងតែផ្ដល់អនុសាសន៍និងតាមដានជាប្រចាំនៅការងារអ្វីដែលយើងបាននឹងកំពុងធ្វើដល់ណៃសួរថាចំពោះការរកមូលនិធិវិញចំពោះការរកមូលនិធិវិញគឺយើងមានសម្ដេចគតិព្រះបណ្ឌិតពុរីអំសែនរួមទាំងឥស្សរជននៅក្នុងជួរគណៈកម្មាធិការកណ្ដាលដែលមានអនុប្រធានតែមាននៅក្នុងនោះសមាជិកសមាជិកាដែលស្ថិតនៅក្នុងហៅថាខាងផ្នែកវិស័យឯកជនណានៅក្នុងសុខវិស័យឯកជនសភាពាណិជ្ជកម្មចឹងលោកបានចលនាតគ្នាដើម្បីបំផុសឲ្យមានសប្បុរសជនចូលរួមបរិច្ចាគហើយបច្ចុប្បន្ននេះយើងបាននឹងកំពុងធ្វើលិខិតអញ្ជើញទៅតាមបញ្ជីដែលយើងបានទទួលអញ្ចឹងនៅក្នុងការរៀបចំសម្រាប់ពិធីមួយថ្ងៃនេះដែលយើងនឹងប្រព្រឹត្តទៅនៅមានវេទិកាកិត្តិយសដែលអាចដាក់បាននៅក្នុងចំនួន 1,000 កន្លែងហើយនឹងមានការចូលរួមពីមហាជនឆ្នាំនេះដោយសារមានការកើនកម្ដៅយើងបានកាត់បន្ថយមកនៅត្រឹម 3,000 នាក់ចា៎នេះជាការរៀបចំរបស់យើងប្រតិបត្តិការឆ្នាំ2018នេះជាសក្ខីកម្មនៃការអភិវឌ្ឍសមាគមជាតិដែលពីមួយឆ្នាំទៅមួយឆ្នាំអាចពង្រឹងបានជាជំហានលើភាពម្ចាស់ការហិរញ្ញវត្ថុនៅសមត្ថភាពកាន់តែរឹងមាំនៅក្នុងអភិបាលកិច្ចល្អដឹកនាំគ្រប់គ្រងមានតម្លាភាពគណនេយ្យភាពនិងការពង្រឹងបានកម្លាំងសាមគ្គីភាពកម្លាំងអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមកម្ពុជាស្របតាមទិសវិមជ្ឈការនិងវិសហមជ្ឈការដើម្បីប្រសិទ្ធភាពសេវាកម្មមនុស្សធម៌
សមិទ្ធផលសម្រេចបាននៅក្នុងបេសកកម្មមនុស្សធម៌នេះក៏តែងទទួលបាននៅព្រះរាជឧបត្ថម្ភព្រះរាជទ្រព្យសម្បត្តិប្រចាំខែត្រីមាសនិងសម្ភារៈពីព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាផងដែរសម្រាប់សមិទ្ធផលនិងវឌ្ឍនភាពរបស់កាកបាទក្រហមកម្ពុជាពិតជាមានការចាត់ទុកនៅកម្លាំងគ្រប់គ្រងយ៉ាងធំធេងពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលជានិច្ចកាលមានវត្តមានជាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៃការប្រារព្ធទិវាពិភពលោកកាកបាទក្រហមអធិច័ន្ទក្រហម8ឧសភាដែលតែកទៀងបាននៅការចូលរួមជួយឧបត្ថម្ភគ្រប់គ្រងយ៉ាងសកម្មពីស្ថាប័ននីតិបញ្ញត្តិនីតិប្រតិបត្តិក្រសួងស្ថាប័នមន្ទីរពាក់ព័ន្ធដៃគូសហការជាតិអន្តរជាតិវិស័យឯកជននិងសប្បុរសជននៅក្នុងនិងក្រៅប្រទេសគ្រប់មជ្ឈដ្ឋានពួនផ្ដុំបានជាកម្លាំងសាមគ្គីភាពកម្លាំងប្រមូលផ្ដុំនៃវប្បធម៌ចែករំលែករវាងអ្នកមានលទ្ធភាពនិងអ្នកដែលត្រូវការឲ្យជួយយន្តការសង្គ្រោះស្រាលស្រងស្មងសយន្តការសង្គ្រោះស្រាលស្រងស្មងស